Thank you.
roboy bỏ về từ coi đi dan na choro ka chilo tipi tipi tapi yang tadi karena apa kan ini kerekat lo jadi hari ini ya temen kole lu sama temen kole min telepon lah kita Thank you.
mình đặt này mò tao hào давай.
ញ៉ោះរកខេខ្ញុំរកតែ200អឺគេរកខេតែវាបានខេមានអានបាន600 800មានខេមុនខេទាំងអស់ចាញ់នៅមួយខ្ញុំ20បាទ30អានេះវិញក្រឿនបាប20 30យូរត្រឹមត្រឹមហើយលើតាគេខ្ញុំតាគេ10 20 30ហេរូខេមិនបានឯងញាក់តែត្រឹមត្រឹមត្រឹមដូចលាក់អំបិលឯងនេះតលេខ1នេះតែ1មួយនេះមួយឯងមួយអមចូលចូលមើលចូលមើលដល់ចិត្តមកអមចូលមើលចិត្តមកអមរហូតអឺមើលចំណងជើងនោះទៅលុយចំណងជើងហ្នឹងដៃអូត្រង់មួយចូលមកឲ្យចិត្តមកអំយកតែត្រឹតត្រឹតលឿនណាស់អញ្ចឹងគេមានអីគេព្រឹកឡើងគេដាក់ស្ដាប់ពី M 8M ហ្នឹងថ្ងៃលុយតែចំណងជើងទេនេះជួយលុយចំណងជើងមីមីគិតចេញបាច់ដាក់ចំណងជើងគប់ពីធើងគប់ពីថាចង់សតដែរសតសតដែរថាតែវាយកូនបាយកូនបាយតកូនវាតាលោកជំនាន់ទីណាបើដាក់បាត់ហើយជំនាន់ទីណាទៅបាក់នេះវាបាត់បាត់យ៉ាងណាស់នោះហ្នឹងគេផុកណាមួយណាទៅបាល់បាល់ហើយឲ្យតែគេយកកាន់តែលោយើងណាគេកាន់តែបាត់យើងថាទី